Happy Berry Christmas ថ្ងៃនេះផងដែរនេះខ្ញុំនាំប្រម៉ូសិនពីផលិតផល AK7 បងប្អូនទិញមកដាក់ឆក់មួយប្រអប់តម្លៃ $15និងមានថែមជូនអាយម៉ាស់បិទក្រោមភ្នែកមួយប្រអប់ផងដែរអាយម៉ាស់គឺជាប្រភេទម៉ាស់ដែលបិទក្រោមភ្នែកភ្នែកដែលមានស្លាកភ្នែកដែលដកខ្មៅនៅក្រោមភ្នែកនិងអាចប្រើជាមួយនឹងអាយម៉ាស់មានឯកទេសបិទលុបបំបាត់ស្នាមខ្មៅនិងដកបងប្អូនធ្វើការរុះរាន់ឡើងជាមួយនឹងការកម្មង់ទិញផលិតផល AK7 ទិញមួយថែមមួយតម្លៃត្រឹមតែ$15ទេទិញមួយថែមមួយជាមួយនឹងប្រម៉ូសិនពិសេសហើយសម្រាប់ថ្ងៃនេះផងដែរអ្នកខ្ញុំក៏សូមជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខនិងសុភមង្គលផងដែរសូមអរគុណសូមជម្រាបលាសម្រាប់បងប្អូនដែលតាមដានវីដេអូរហូតដល់ចប់ផងដែរណា